ថ្ងៃហ៎ អាប៉ាប្រាប់ម្ចាស់គេសិន ទៅប្រាប់វា អอกបីឲ្យមកប្រាប់នេះ ទីទៅអីមានជាតិ ថ្ងៃហ្នឹងពួកម៉ាក់ដើរលួចគេ ចេញលុយថ្ងៃដំបូងអញចង់តែទៅវិញទៅដល់ផ្ទះ អូយហើយផោះតាងដល់សោយអូយមើលអើយមើលមើលមើលអ្នក80គីឡូឡើងដល់ទៅអេកូនបើនេះយ៉ាស្រក់ជ័រណាអូយក្រហមល្អនេះតំណងហ៎ បងអ្នកបេះបេះឡំដែរ អេផ្កាឈូក បានពី2ឆ្នាំទៅស៊ីខ្លួនឯង ចែកអញមួយមិនបានទេអញរវល់ថត។